ឯកឧត្តមបាទខ្ញុំបាទសូមបង្ហាញជូនអំពីរឿងរាយចំក្រោយនៅក្នុងកម្មវិធីកីឡាល្ងាចនេះរបស់ MSport បាទគឺអំពីកីឡាករបាល់ទាត់ដែលមានវ័យចំណាស់ជាងគេនៅក្នុងក្របខ័ណ្ឌព្រីមលីករដូវកាល2022-2021នេះបាទព្រមត្តតនជនបាទការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌព្រីមលីកបាទគឺជាកីឡាបាល់ទាត់ដែលមានភាពពេញនិយមមែនតែនហើយមានទស្សនិកជនបាទគ្រប់ត្រួតច្រើនណាស់បាទនៅជុំវិភោកហើយមានបৈកពីប កីឡាករជាច្រើនបាទដែលមានសមត្ថភាពហើយមានវ័យក្មេងៗក៏ប៉ុន្តែក៏មានបាទអ្នកដែលមានវ័យចាស់បាទដែលកំពុងតែបន្តវត្តមានបាទនៅក្នុងពិភពបាល់ទាត់លីកកម្ពុជារបស់អង់គ្លេសនេះផងដែរបាទជាបានសូមអនុញ្ញាតទៅបង្ហាញជូនបាទអំពីសមាជិកបាទទាំង10រូបដែលចាស់ជាងគេបាទគិតមុនទល់ពេលនេះបាទនៅក្នុងក្របខ័ណ្ឌព្រីមលីករដូវកាល2022-2021យើងរាប់ពីអ្នកក្មេងជាងគេខាងចំណោមអ្នកចាស់ជាងគេនឹងទៅមុនចាស់បាទគឺ Phil Bartley បាទ Phil Bartley នឹងបច្ចុប្បន្នអាយុ35ឆ្នាំហើយកើតកាលថ្ងៃទី28មិថុនាបាទ1985បាទ Phil Bartley ជាខ្សែការពាររបស់ក្រុម Burnley បាទគាត់បានលេងនៅក្នុងលីកពូលអង់គ្លេស355ប្រកួតហើយតាំងពីនៅជាមួយ Man U Bartley នឹងអតីតយុវជនរបស់ Man U បាទលេងឲ្យ Man U ប៉ុន្តែប្របាក់ចូលក្រុមធំទៅក៏ចេញទៅ Aston Villa ឬទៅ Sunderland បច្ចុប្បន្នហ្នឹងគឺនៅ Burnley បាទទី9គឺ Fernandinho បាទ35ឆ្នាំដែរប៉ុន្តែបើយើងមើលថ្ងៃមើលខែគឺ ចាស់ជាងបាសលីប្រកួតកាតថ្ងៃទី4ខែឧសភាឆ្នាំ1985បាទ Fan Naniyo ត្បិតថាមានវ័យចំណាស់បន្តិចមែនក៏ប៉ុន្តែគឺជាតួសំខាន់នៅក្នុងការជួយការពារបាទក្រុម Manchester City បាទប្រាំរដូវកាលកន្លងមកនេះគឺជាតួស្នូលមួយរូបបាទរូបគេបានរួមចំណាយជួយឲ្យក្រុម Manchester City លើពាន Premier League 3ដងហើយបាទពីការចូលលេង228ប្រកួតបាទក្នុងលីកកំពូលអង់គ្លេសបាទ ទី8គឺលូកាសស្វាប៊ីយិនស្គីបាទអាយុ35ឆ្នាំដែរបន្តែចាស់ជាងហ្វេណានីយ៉ូបងមួយខែបាទគឺកើតថ្ងៃទី18ខែមេសា1985បាទលូកាសស្វាប៊ីយិនស្គីនេះបង្ហាញវត្តមានគ្រប់ការប្រកួតតែម្ដងនៅក្នុងក្របខ័ណ្ឌ প্রিম មៀរលីកតាំងពី2020 2021នេះបាទគេជាអ្នកចាំទីជលជាតិប៉ូឡូនបាទហើយគេផ្ដើមអាជីពដំបូងគឺនៅអាសេណាល់បាទហើយនៅទីនោះបាទពីឆ្នាំ2007ដល់2014បាទ រួចហើយគេបានទៅ Svensi ពី2014ដល់2018មុនពេលមក West Ham វិញបាទមកទល់នឹងបច្ចុប្បន្ននេះបាទបើទោះបីជារយៈពេលនៅជាមួយ West Ham តិចជាងនៅជាមួយ Arsenal Man City ក៏ប៉ុន្តែការបង្ហាញខ្លួនគឺបានច្រើនជាការលើក Arsenal ខ្លួននៅ Arsenal មានអ្នកចាំទីល្អល្អបច្ចេកទេសនេះច្រើនតែនៅ West Ham គឺដៃទីមួយតែម្ដងបាទ Pavlyanskiy នេះហើយមកទីចុងក្រោយនេះគឺឡើងកោតជាដៃទីមួយជាមួយជិត Polone វិញទៀតបាទ អត់គឺប៉ាប៉លូហុនដេសបាទអាយុ35ឆ្នាំដែរតើកាលថ្ងៃទី11ខែមេសាបាទឆ្នាំ1985បងបាទអឺលូកាសប៉ាបៀនស្គីជាមួយសាប៉ាបាទខ្សែមារ៉ាអេស្ប៉ាញរូបនេះបាទទើបតែចូលលេងបានម្ដងទេបាទសម្រាប់ក្រុមចំណូលថ្មីលីកពូលអង់គ្លេសគីលីតយូណៃតេតបាទខុសផ្លៃពី4រដូវកាលកន្លងទៅដែលហុនដេសលេងស្ទឹងលើក្រុមប្រកួតតែម្ដងកាលពីនៅក្នុងលីកទី2បាទយ៉ាងណាក៏ដោយក្លាកោអាយុ35ឆ្នាំរូបនេះក៏ធ្លាប់បង្ហាញខ្លួននៅព្រីមលីក57ដង អានរវាងរដូវក anyway> ាល2012-2013បាទដល់2013-2014ជាម uh ួយន <tip <tip eh <tip ឹង Sven-City បាទទី6គឺ Tiago Silva បាទអាយុ36ឆ្នាំហើយកើតថ្ងៃទី22កញ្ញា1984បាទខ្សែកោបពីកដារឆ្នាំប្រេស៊ីលរូបនេះបច្ចុប្បន្ននៅតែជាប់ជំរឿនដបងនៅក្នុងក្រុមជំរឿនជាតិប្រេស៊ីលហើយជំរឿនដបងនៅក្នុងក្រុម Chelsea ទៀតបាទតាំងពីផ្លាស់មក PSG បាទដោយគ្មានតម្លៃផ្ទេរបន្ទាប់ពីផុតកិច្ចសន្យាជាមួយនឹងក្លឹបយេមរាំងបាទ បច្ចុប្បន្នវ័យ36ឆ្នាំគេបានចូលលេង5លើកហើយសម្រាប់ក្រុមលោក Frank Lampard បាទនៅ প্রিম លីកបាទហើយបានជួយឲ្យពួកគេកម្ពុងតែបណ្តិញបាទនៅក្នុងតារាង প্রিম លីកទី5គឺ Branislav Ivanovic បាទអាយុ36ឆ្នាំដែរកើតថ្ងៃទី22ខែកុម្ភៈ1984បាទនៅក្នុងវ័យ36ឆ្នាំបក្សឯកពាក្យ Ivanovic នេះបានសម្ racht បាទចិត្តដើម្បីត្រឡប់មក প্রিম លីកវិញបាទចូលរួម West Brom នៅដើមរដូវកាល2022-2021នេះបាទក្រោយ បានចេញពី Chelsea ទៅចូលរួមស្និទ្ធ San Petersberg នៅក្នុងប្រទេសរុស្ស៊ីបាទក៏តាមមិនស្អាតបានលេងទេព្រោះថាចាស់ហើយ37ហើយបាទហើយនៅអង់គ្លេសបាទអឺគេថាល្បឿននៃការលេងចង្វាក់នៃការលេងញាប់ញាប់លឿនលឿនទៅការកម្លាំងទៅការល្បឿនអញ្ចឹងចាស់ចាស់មកមកគឺបានត្រឹមអង្គួយបំរងអង្គួយមើលទេលូត្រតែសមាជិកដែលមានកម្លាំងជាងនឹងគេល្បីទៅអាចមានឱកាសចូលលេងបាទមួយទៀតគឺ West Ham Green បាទ West Ham Green អាយុ36ឆ្នាំដែរកាលថ្ងៃទី21មករា1984បាទ West Ham គេចូលរួម Leicester City យូរហើយហើយខ្សែការពារកណ្ដាលរូបនេះបាទបានលេងស្ទឹងតើក្រុមប្រកួតនៅ Premier League បាទបន្តពីបានរួមចំណាយជួយក្រុមឡើងពី Championship មក Premier League បាទរដូវកាល2000ជាងមកហើយក៏បានឈ្នះជើងឯកយ៉ាងភ្ញាក់ផ្អើលជាមួយនឹង Leicester City បាទកាលពីរដូវកាល2015 2016ប៉ុន្តែបន្តមកទៀតបាទតាំងពីក្រោយឈ្នះជើងឯក Premier League មកបាទឱកាសលេងក្នុងក្រុមជម្រើសដំបងរបស់ West Ham នោះត្រូវបានកាត់ចោលបាទហើយនៅក្នុងរដូវកាល2020 2021នេះ ក៏ត្រូវបានលោកប្រេដិនរជឺដាក់ចូលលេងទៅបាន3ដងឯងបាទទី3អ្នកចាស់ជាងគេទី3នឹងគឺហ្វីលចាក់ជីលកាបាទអាយុ38ឆ្នាំហើយកាលថ្ងៃទី17សីហា1982បាទចាក់ជីលកាបានប្រចាំអាជីពនៅเชฟฟิลด์ยูไนเต็ดបាទក្នុងឆ្នាំ2007បាទក៏ប៉ុន្តែបន្ទាប់មកបាទเชฟฟิลด์ក៏បានធ្លាក់ទៅវិញហើយเอเวนตันក៏បានទិញបាទហ្វីលចាក់ជីលកានឹងមកលោហូតហើយបានឡើងជាប់ជម្រើសជាតិហើយជាប់ជាប្រធានក្រុមនៅเอเวนตันទៀតបាទប៉ុន្តែដោយសារតែវ័យគាត់ជ្រេបាទ អីពេដាល់ឆេវីលយូណៃតេតឡើងមកលីកាពូលអង់គ្លេសវិញហ្នឹងរដូវកាលមុនហ្នឹងក៏បានយកបាវីនចាក់ជីឱកាសទៅរួមក្រុមជាថ្មីប៉ុន្តែបើទោះបីជាចូលរួមក្លឹបដើមជាលើកទី2មែនបាទចាក់ជីលេខាមិនស្អាតបានលេងទេដល់2010 2020លេងបានតែ6លើកប៉ុណ្ណោះបាទហើយសម្រាប់រដូវកាលនេះអត់ទាន់បានចូលលេងទេបាទសម្រាប់ខ្សែការពារវ័យ38ឆ្នាំរូបនេះបាទ ពីពីគឺពីតេឆេកបាទពីតេឆេកអាយុ38ឆ្នាំបាទកាលថ្ងៃទី20ឧសភា1982បាទព្រមិមមកជំនុំប៉ះជាងល់ថាចំហ្គេមពីតេឆេកនេះចូលនិវត្តន៍ឯតាហើយមិនបានមានឈ្មោះក្នុងនឹងគេដែរបាទបន្តថាឲ្យពីតេឆេកបានចូលនិវត្តន៍ហើយបានធ្វើជាទីប្រឹក្សាបុគ្គលទេរបស់ក្លឹបឆែលស៊ីក៏ប៉ុន្តែដោយសារតែការេចរានជំងឺโควิด -19 ហ្នឹងបាទហើយនឹងអ្នកចំទីល្វោះខ្ល้ายខ្លះទៅបាទលោកហ្វ្រេមឡាំងផាតបានសម្រេចចិត្តបញ្ចូលឈ្មោះបាទលោកពីតេឆេកនេះជាកីឡាករម្នាក់ បាទក្លឹប Chelsea ដែរដើម្បីបង្ការកលោថាអ្នកនេះឆ្លង COVID នៅឆ្លង COVID ទៅនៅតន្លៃអស់អត់មានអ្នកចាំទីយ៉ាងចេះតែដាក់សគូចោលទៅអញ្ចឹងជាប់នៅក្នុងនឹងដែរបាទជាអគ្គនាយកចាស់ជាងគេបំផុតទី2ក្នុងក្របខ័ណ្ឌ Premier League 338ឆ្នាំហើយបាទលោកបានផ្លាស់ពី Rennes បាទមក Chelsea ក្នុងឆ្នាំ2004ហើយបានសាងស្នៃច្រើនណាស់បាទ Chelsea បាន494លើកពីឆ្នាំ2004ដល់2015មុនពេលចេញទៅ Arsenal បាទហើយទៅ Arsenal បានច្រើនដូចការដែរបាទរួចហើយក៏ចូលនិវត្តន៍តែម្ដងហើយមកធ្វើការនៅ Chelsea វិញបាទអ្នកចាស់ជាងគេបំផុតហ្នឹងគឺ Willi <laughs> Caballero បាទអ្នកចាំទីជន់ជាតិបាទអអាហ្សង់ទីនបាទអាយុ39ឆ្នាំបាទកើតថ្ងៃទី28កញ្ញា1981បាទអ្នកចាំទីរូបនេះបានមក Premier <laughs> League ហ្នឹងគឺចូលរួម Manchester City បាទផ្លាស់ពីក្លឹប Malaga បាទចំនួនលោក Manuel Pellegrini <laughs> បាទ អឺបើដល់ឥឡូវក្នុងជាមួយនឹង Chelsea បាទលោកគឺជាអ្នកចាំទីបាទឥឡូវនេះអាចនិយាយបានថាដៃទី3ហើយបាទតាំងពីលោកលំផាតទិញ Mendy មកបាទហើយមាន Kepa ម្នាក់ទៀតបាទអញ្ចឹង Caballero គឺជាកងសង្គរទី3បាទ